ឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីបានបង្ហាញការតស្លុតនិងចូលរួមរំលែកទុក្ខគ្រួសារជនរងគ្រោះពីអ្នកដែលបានស្លាប់នៅក្នុងហេតុការណ៍បាញ់ប្រហារនៅខណ្ឌច្បារអំពើអាដាមហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានបង្ហាញការតស្លុតជាយ៉ាងខ្លាំងចំពោះហេតុការណ៍បាញ់ប្រហារដល់នៅក្នុងផ្ទះបណ្ដាលឲ្យមនុស្ស2នាក់ស្លាប់នៅសង្កាត់នេរោចខណ្ឌច្បារអំពើរាជធានីភ្នំពេញតាមរយៈ Facebook នៅយប់ថ្ងៃទី17ខែមិថុនាឆ្នាំ2024នេះឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីបានចូលរួមលេខទុកជាមួយនឹងក្រុមគ្រួសារជនរងគ្រោះទាំង2នាក់ដែលជាគូដណ្ដឹងនឹងគ្នាត្រៀមនឹងចូលរោងការនៅអំឡុងខែតុលាឆ្នាំ2024ខាងមុខនេះឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីបានរៀបរាប់យ៉ាងដូចនេះថាខ្ញុំមានក្តីតក់ស្លុតដែលបានទទួលព័ត៌មានអំពីហេតុការណ៍ដ៏រន្ធត់មួយដែលបានបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតមនុស្សចំនួន2នាក់គឺប្អូនប្រុសលីសុងនិងគូដណ្ដឹងខ្ញុំសូមចូលរួមលេខទុកដល់ក្រុមក្រុមនេះជាមួយនឹងក្រុមគ្រួសារសពរបស់ប្អូនទាំងពីរខ្ញុំពិតជាសោកស្ដាយចំពោះការបាត់បង់ជីវិតយ៉ាងផុយស្រួយបំផុតដែលបានចេញពីចំនួនរហូតដល់ឈានដល់ការប្រើប្រាស់អំពើហិង្សាคล้ายទៅជាឧក្រិដ្ឋកម្មដល់អាក្រក់បំផុតយើងពិតជាមិនចង់ឲ្យឃើញហេតុការណ៍នេះកើតឡើងនោះទេនិងថ្កោលទោសជាដាច់ខាតលើទង្វើបំពានលើជីវិតមនុស្សយ៉ាងព្រៃផ្សៃបែបនេះខ្ញុំសូមកោតសរសើរនិងថ្លែងអំណរគុណដល់កងកម្លាំងមានសមត្ថកិច្ចដែលបានខិតខំតាមចាត់ជនល្មើសដើម្បីមកទទួលខុសត្រូវនៅចំពោះមុខច្បាប់យើងគួរតែមានការយោគយល់អធិស្ឋានគ្នាក្នុងនាមជាសង្គមដែលកាន់ព្រះពុទ្ធសាសនាដែលប្រកាន់ខ្ជាប់នូវសីលធម៌និងខន្តីជាចុងក្រោយខ្ញុំសូមអំពាវនាវដល់បងប្អូនទាំងអស់ចូលរួមលើកកម្ពស់វប្បធម៌សន្តិភាពការអត់ឱនយោគយល់អធិស្ឋានខ្ពស់ដើម្បីសង្គមកម្ពុជាមានភាពសុខដុមរមនានិងសុភមង្គលគួររំលឹកថាហេតុការណ៍បាញ់ប្រហារនេះបានកើតឡើងនៅវេលាម៉ោងជាង3រសៀលថ្ងៃទី17ខែមិថុនាឆ្នាំ2024នេះស្ថិតនៅផ្ទះរបស់ជនរងគ្រោះក្នុងបរិយាពេញហួតបឹងស្រោហេតុការណ៍នេះបណ្ដាលឲ្យមនុស្ស2នាក់ស្លាប់និងម្នាក់រងរបួសធ្ងន់ខ្មាំងកំភ្លើងត្រូវកម្លាំងនគរបាលស្រាវជ្រាវចាប់ខ្លួនបានក្រោយរត់គេចខ្លួនបានប៉ុន្មានម៉ោងខ្មាំងកំភ្លើងត្រូវបានចាប់ខ្លួននៅវេលាម៉ោងប្រមាណជា5ល្ងាចនៅថ្ងៃទី17ខែមិថុនាឆ្នាំ2024ដែរនោះគឺនៅស្រុកអង្គស្រួខេត្តកណ្ដាលខ្មាំងកំភ្លើងមានឈ្មោះថាអុកញ៉ាស្រីស៊ីណាអាយុ50ឆ្នាំបាទចឹងបន្ទាប់ពីមានចំនួនបាទផ្ទះជិតខាងដែលបណ្ដាលឲ្យឈានដល់ការបាញ់ប្រហារជីវិតបាទគូដណ្ដឹងទាំងពីរនាក់បាទបរោះដែលជាជាងថនដែលបានធ្វើការជជែកបាទតឹងសសៃកដាក់គ្នាក៏ត្រូវបានបអុកញ៉ាស្រីស៊ីណានេះគឺគាត់បានចូលមកបាញ់មកកភ្លើងទាំងខាងប្រុសបាទដួលស្លាប់ភ្លាមភ្លាមហើយខាងស្រីក៏បានចូលទៅបាទរត់ទៅអោបទៀតបាទក៏បានដាក់ពីរបីគ្រាប់ទៀតបណ្ដាលឲ្យស្លាប់ភ្លាមភ្លាមហើយក៏បាញ់បាទបុគ្គលិកម្នាក់ទៀតបាទគឺបណ្ដាលឲ្យរងរបួសផងដែរ